ងដែលចងចាំអូនដូចអូនចងចាំបងទេបងដែលស្រឡាញ់អូនដូចដៃយើងដែរបែងដូចធ្លាប់តែមានគ្នាតែជាសើអងដឹងហើយតែអីលើអងដែរនាំអោយបងនៅកៅអីមកជាហោហើយដោយអូនមិនបងជាបែរដងបងមានសានជាព្រោះតែមានអ្នកជំនាញមកសាប់គេថាអាអាស្ដាប់សើលឺឬសូមឡាប់ឡាប់ជឿចាប់ពេកស្ដេចម៉ាត់ម៉ាត់តែចង់ខកខាងនិតបងណាអឺរងហើយអីប៉ាសាក់ម៉ានប៉ាប៉ាខ្ញុំហ្នឹងហើយសាក់6សាក់6ហ្នឹងហើយហើយចុះម៉ាក់ម៉ាក់ខ្ញុំអសាក់5សាក់5ម៉ាក់ខ្ញុំលក់អបានតាមអនឡាញជួយលក់អបានតាមអនឡាញទៀតបាទគាត់ឈ្មោះបាក់អញបាននឹងខ្ញុំភ័យពេកតែកលុំបងជើងបាយស្នាយដែលមានមេកំបរំគ្មានសិនយកពេជ្រពីអូនមានសិនដល់ខ្លួនជាពីគេមកក៏តែខ្វាន់ខ្លួនឯងដែរមនុស្សក៏មានជើងខ្លួនដែលនៅចាំបងប្អូនអើយ